ស្ដី YouTube នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀប import រូបភាពពី computer ទៅកាមេរ៉ា roll របស់ទូរស័ព្ទអញ្ចឹងនៅក្នុងការធ្វើតេស្តមួយនេះគឺខ្ញុំយក version 8.0 យកមកធ្វើតេស្តអញ្ចឹងសូមមើល version របស់នេះគឺ version 8.0តោះមកទៀតសូមចូលទៅមើលរូបភាពរបស់គ្នាហ្វូតូរបស់គ្នាបាទអញ្ចឹងលោកអ្នកឃើញហើយគឺហ្វូតូចុងក្រោយរបស់ខ្ញុំនៅក្នុងទូរស័ព្ទដៃនេះគឺអញ្ចឹងអញ្ចឹងបន្តមកអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺចូលទៅក្នុងកម្មវិធីតុងប៊ូនៅពេលលោកបើកតុងប៊ូក្នុងទូរស័ព្ទដៃហើយសូមបើកតុងប៊ូនៅលើកុំព្យូទ័រហើយចូលទៅក្នុងកាមេរ៉ា roll ចូលទៅក្នុង photo ហើយយើងយកថាកាមេរ៉ា roll អញ្ចឹងរូបភាពមិនមែនគឺលោកសង4អង្គអញ្ចឹងដូចគ្នាអញ្ចឹងឥឡូវខ្ញុំធ្វើការ select រូបមួយចំនួនដាក់ចូលទៅក្នុងទូរស័ព្ទដៃទីហោបាទហើយលោកអ្នកទាញហើយតម្លាក់ចូលនៅក្នុងកាមេរ៉ារូបចុច OK សូមរងចាំបន្តិចសូមបញ្ជាក់ផងដែរបើសិនជាក្នុងការ copy ពីរូបភាពពី computer ទៅក្នុងទូរស័ព្ទដៃចូលទៅក្នុង camera roll លោកអ្នកចាំបាច់មានកម្មវិធី Tombow នៅក្នុងទូរស័ព្ទដៃហើយសូមបើកកម្មវិធី Tombow មុននឹង copy វាចូលបាទសូមមើលនៅក្នុងទូរស័ព្ទដៃរបស់អ្នកលោកអ្នកឃើញរូបភាពបែបនេះបាទអញ្ចឹងលោកអ្នកមើលក្នុងកុំព្យូទ័រគឺឃើញរូបនៅចុងក្រោយយ៉ាងម៉េចអញ្ចឹងសូមចូលទៅក្នុង Photo Album កាមេរ៉ារ៉ូលោកអ្នកនឹងឃើញដូចគ្នាបាទលោកឃើញនេះគឺជារូបភាពថ្មីដែលខ្ញុំបានអេតចូលមិញបាទសូមអរគុណ